កាយប្រងព្រាតមកពីគ្រប់ខេត្តក្រុងរះក្នុងសួនរបស់ស្ថានីយ៍ទូរទស្សន៍អប្សរាប៉ុស្តិ៍លេខ11ដើម្បីខ្លាយជាផ្កាយដែលមានពលលឺរស្មីក្នុងវិស័យសិល្បៈចម្រៀងផ្កាយរះក្នុងសួនអង្រួនទស្សនិកជនឲ្យបានលហែលហើយស្បាយអស់ទុកកង្វល់ជាមួយនឹងបទចម្រៀងយ៉ាងពីរោះរបស់តារាកិត្តិយសដែលមានឈ្មោះល្បីរួមនឹងគណៈមេប្រយោគបានផ្ដល់នូវបទពិសោធន៍ដើម្បីជាប្រទីបសម្រាប់បំភ្លឺវិថីសិល្បៈផ្នែកចម្រៀងផ្កាយរះក្នុងសួនមានផ្សាយជូនទស្សនារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង7និងថ្ងៃពុធវេលាម៉ោង1:30នាទីរសៀលផ្កាយរះក្នុងសួនចូលរួមលើកស្ទួយវិស័យសិល្បៈផ្នែកចម្រៀងដោយរថយន្ត Toyota Land Cruiser Prado ជាប្រភេទ Full Option មានពងសុវត្ថិភាព9កាមេរ៉ា3កៅអីមុខក្រោយបញ្ជាដោយសុវត្ថិភាពចង្កៀងមុខ Projector LEDភ្លើងរត់តាមចង្កូតនិងបិទបើកដោយស្វ័យប្រវត្តិមានសិនស័រ8សម្រាប់ជំនួយអ្នកបើកបរ4ខាងមុខនិង4ខាងក្រោយនិងអាចភ្ជាប់ប្រព័ន្ធ GPS Bluetooth និងប្រព័ន្ធកំសាន្តផ្សេងផ្សេងរថយន្ត Toyota Land Cruiser Prado ជាជម្រើសដ៏ឆ្លាតវៃសន្សំសំចៃខ្ពស់ហួសពីការរំពឹងទុកសម្បកកង់រថយន្ត Bridgestone គឺជាសម្បកកង់ដ៏ល្អប្រណិតជាងគេផលិតឡើងតាមក្របលក្ខខណ្ឌនៃស្តង់ដាដើម្បីធានាគុណភាពផាសុកភាពសុវត្ថិភាពជួយសន្សំសំចៃស៊ីប្រេងតិចកាត់បន្ថយបានច្រើនលើការចំណាយក្នុងការបើកបររបស់លោកអ្នក Bridgestone នាំចូលផ្ដាច់មុខដោយក្រុមហ៊ុនគង់នួន Aharon Niharon សហការឧបត្ថម្ភមន្ទីរព្យាបាលថ្មិញដួងសិតតនបណ្ឌិតមានបទពិសោធន៍យូរឆ្នាំមានក្រមសីលធម៌ល្អឧបករណ៍ទំនើបមានដកដាក់ថ្មិញពុតថ្មិញដាំបង្គោលក្នុងឆ្អឹងធ្វើថ្មិញឲ្យសមន្ទីរព្យាបាលថ្មិញដួងសិតស្ថិតនៅខាងលិចឈៀងខាងត្បូងផ្សារទំនើបសូរិយាសូមបង្កើនស្នាមញញឹមនិងភាពជឿជាក់ជាមួយនឹងមន្ទីរព្យាបាលថ្មិញដួងសិតជីងវ៉េគឺជាទឹកដោះគោបំពន់សុខភាពកុមារផលិតឡើងល្អឥតខ្ចោះតាមរូបមន្តស្តង់ដារអន្តរជាតិនៅប្រទេសញូហ្សេឡង់ទឹកដោះគោជូជីងវ៉េឆ្ងាញ់សម្រាប់កុមារត្រូវការភាពឆ្លាតវៃ